សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃទី2ខែ11ឆ្នាំ2025ហើយឥឡូវស្លឹកមនគឺបេះអស់ហើយថ្ងៃមុនក្មេងគេមកឃើញបងប្អូនគេមកឃើញគេថាពូមិនបានដើមឈើពូងាប់អស់ចឹងក្មេងក៏អត់ដឹងថាយើងបេះស្លឹកទេនេះហើយនេះមិនផ្លែមនទេបងប្អូននេះមិនផ្លែមនទេអានេះដុំថ្មដុំស៊ីម៉ងដែលយើងសកាត់ពីលើវាទេដើម្បីឲ្យវាទន់អានេះខ្ពស់ពេកដល់ពេលខ្ពស់ពេកយើងមិនអាចឡើងទៅបេះដល់ទេអញ្ចឹងតើតែយើងប្រយ័ត្នឲ្យទៀបអញ្ចឹងហើយវាផ្លែមកស្រួលយើងបេះហើយពេលដែលយើងពុតឲ្យវាទៀបអញ្ចឹងវាបែកមែកថែមទៀតបើយើងបដ ாய் វាឲ្យលូតវាលូតទៅលើអាចចង់រឹងដេកបានធំពេកណាអញ្ចឹងយើងពុតវាឲ្យទៀបចឹងមកវាបែកមែកច្រើនល្អិតទូចផ្លែច្រើនទៅតាមនឹងដែរមែកច្រើនផ្លែច្រើនទៅតាមនឹងដែរអញ្ចឹងយើងបេះស្លឹកបដាយើងពុតទាញវាមកបដាឲ្យបាច់ថាខ្លាច់បាក់ទេវាស្ពតក្រាន់បាដែរហ្នឹងនេះខ្លាច់ថាបាក់ដាច់បាត់អីបងប្អូនកុំភ័យមិនងាយទេសត្វឡើងជីកពីលើទៀតទៅព្រមតែវាបានទៀបប៉ុណ្ណឹងគឺឡើងជីកពីលើទៀតទៅមេឃបងប្អូនមើលបែកដល់ហើយអានេះដល់ពេលឡើងជីកគ្នាច្រើនពេកទៅបាក់ប៉ុន្តែវាមិនវាបាក់មែនប៉ុន្តែវាមិនដាច់ទេអញ្ចឹងយកកុំឲ្យវាទៀបពេកខ្លាយលោដល់ពេលផ្លែទៅដីលុតទុំអញ្ចឹងខ្ញុំយកឈើទល់នេះបងប្អូនមានម៉ូននេះអាចធ្វើអញ្ចឹងបានដើម្បីឲ្យវាផ្លែច្រើនគឺយើងទាញមេឃវាទៀបអញ្ចឹងមកដើម្បីឲ្យវាបែកមេឃច្រើនហើយយើងងាយស្រួលបេះផងអញ្ចឹងបើយើងបដោយអានេះពូជនេះវាស្លឹកធំបើយើងបដោយយើងអាចចង់រឹងដេកបានណាស្លឹកធំដើមធំខ្ញុំមកមេឃស្ញេះស្ញើបាទអរគុណច្រើន